ការយល់ខុសអំពីពេលលានខត្តរិនមនុស្សខ្លះតែងតែគិតថាបើសិនជាមិនជ្រើសយកថ្ងៃដែលល្អទេនឹងអាចនាំឲ្យជីវិតជួបបញ្ហា3នៃកម្មវិធីការយល់ខុសអំពីពេលលានខត្តរិនមនុស្សខ្លះតែងតែគិតថាបើសិនជាមិនជ្រើសយកថ្ងៃដែលល្អទេនឹងអាចនាំឲ្យជីវិតជួបបញ្ហាពេលនេះគឺជាវគ្គទី3អញ្ចឹងខ្ញុំមាន topic ថ្មីមួយទៀតចង់សួរទៅអ្នកគ្រូតាក់ទងថាតើនរណាខ្លះស័ក្តិសមនឹងរៀនមុខវិជ្ជាពេលលានខត្តរិននេះអ្នកគ្រូតើអ្នកគ្រូអាចបញ្យល់បានទេអ្នកគ្រូចាអរគុណចាសម្រាប់ពេលលានខត្តរិនហ្នឹងតើអ្នកណាខ្លះដែលគួរតែរៀនសម្រាប់ដោយសារតែពេលលានខត្តរិនហ្នឹងគឺសំដៅខ្លាំងទៅពាក់ព័ន្ធទៅនឹងភាពរំញ័រភាពរំជួយអញ្ចឹងសួរថាតើអ្នកណាដែលតែងតែជួបបញ្ហាហ្នឹងជាប្រចាំអញ្ចឹងដូចជាក្រុមហ៊ុនសាងសង់ពេលលាដែលយើងត្រូវចាប់ដើមក៏យើងត្រូវរើសដែរហើយឧបមាថាក្រោយពីយើងធ្វើមួយរយៈហើយសប្តាហ៍យើងឈប់ចូលឆ្នាំមួយអាទិត្យ10ថ្ងៃអញ្ចឹងពេលដែលយើងមកចាប់ដើមថ្មីគឺត្រូវការពេលលាថ្មីហើយអញ្ចឹងយើងអាចចាប់ដើមមើលថាតើទិសណាល្អយើងអាចចាប់ដើមពីទិសហ្នឹងធ្វើឲ្យយើងមានសុខភាពទាំងអស់គ្នាចាហើយចំណុចទី2គឺក្រុមជាងគឺក្រុមជាងគ្រប់ប្រភេទមិនថាក្រុមជាងជួសជុលម៉ូទ័រមិនថាក្រុមជាងផ្សារដែកមិនថាក្រុមជាងធ្វើមាសជាងអ្វីក៏ដោយឲ្យតែពាក់ព័ន្ធនឹងថាធ្វើហើយគឺមានសម្លេងឮខ្លាំងធ្វើឲ្យមានសម្លេងខ្ទរគឺគាត់នឹងជួបបញ្ហាអញ្ចឹងហើយគាត់ត្រូវការពេលវេលាដើម្បីបត់បែនមិនចាំបាច់ថាត្រូវការអីទៅសួរគេសិនអត់កើតទេមានជាប់ខ្លួនគឺល្អត្រូវការពេលណាធ្វើពេលណាគឺយើងបត់បែនបានភ្លាមចាហើយចំណុចទី3នោះគឺអ្នកដែលធ្វើការជាមួយម៉ាស៊ីនខ្លាំងជាពិសេសដូចជានៅតាមរោងចក្រគឺអ្នកខ្លះគាត់កាន់ម៉ាស៊ីនអញ្ចឹងសួរម៉ាស៊ីននឹងឮខ្លាំងអញ្ចឹងបើសិនតែយើងចាប់ដើមពីពេលល្អហើយប៉ុន្តែសប្តាហ៍យើងត្រូវការសម្រាកចូលឆ្នាំជុំបិណ្ឌអីចឹងទៅយើងត្រូវចាប់ដើមពេលវេលាឡើងវិញហើយអញ្ចឹងហើយបានយើងត្រូវការរើសពេលលានឹងឡើងវិញហើយបន្ទាប់មកទៀតដូចជាអ្នកបុកគ្រឹះក៏ឮដែរបើអ្នកបុកគ្រឹះបែបសកត់អូខេអត់សូវឮតែយ៉ាងហោចក៏ឮសំឡេងឡានដែរខ្លាំងនៅតែមួយកន្លែងហ្នឹងចាហើយបើអ្នកបុកគ្រឹះដែលថាបុកផាំងនោះអូអាហ្នឹងអត់ពលខ្លាំងណាបើរើសបើសិនជាប៉ះពេលទឹះហ្នឹងមិនល្អវិញគឺមានគ្រោះថ្នាក់ដល់ជីវិតចាហើយតាក់តងមួយទៀតគឺក្រុមជាងធ្វើម៉ងគ្រោះថ្នាក់អញ្ចឹងគួរតែមានវិជានឹងជាប់ខ្លួនហើយចំណុចអ្នកដែលគួរបន្ថែមទៀតមាន2ក្រុមទៀតគឺក្រុមអ្នកបំទុះថ្មតែថាគាត់ចង់បន្ទុកថ្មកន្លែងណាមួយយកតំបន់ណាមួយអញ្ចឹងតែអាហ្នឹងគឺលើសំឡេងខ្លាំងដែរហើយចំណុចចុងក្រោយគឺអ្នកកាត់ថ្មឬក៏អ្នកអាថ្មជាដើមចាអញ្ចឹងសត្វតែអ្នកជួបនឹងបញ្ហាសំឡេងខ្លាំងញ័រខ្លាំងដែលងាយនឹងគ្រោះថ្នាក់ជាងគេចាអរគុណចាសរុបមកវិញអ្នកទាំងអស់គ្នាយល់ទេណោះអញ្ចឹងបងប្អូនយើងនរណាខ្លះដែលត្រូវរៀនវិជ្ជានេះហើយត្រូវយល់ដឹងនៅវិជ្ជានេះពីព្រោះអីវាអាចប៉ះពាល់ដល់ជីវិតរបស់យើងផ្ទាល់ហើយប៉ះពាល់ច្រើនដូចអ្នកគ្រូបានរៀបរាប់ចឹងពេលខ្លះយើងប៉ះទិសអសលខ្លាំងបុកយើងមកធ្វើឲ្យយើងនឹងគាំងបេះដូងស្លាប់អត់ដឹងខ្លួនសត្វដល់កំពុងតែនិយាយគ្នាសត្វទៅផ្ទះវិញដេកទៅបាត់ហ្នឹងគឺជាអសលខ្លាំងបំផុតដែលត្រូវនឹងទិសឆុងពេលវេលារបស់វាបាទអញ្ចឹងពេលខ្លះអ្នកទាំងអស់គ្នាគួរតែប្រឹងទី1យើងព្យាយាមសាងអំពើល្អធ្វើល្អដើម្បីបូកផ្សំជាមួយនឹងជីវិតរស់នៅយើងប្រចាំថ្ងៃផងដែរបាទចាអញ្ចឹងមុននឹងបញ្ចប់កម្មវិធីនាងខ្ញុំសូមអរគុណដល់អ្នកគ្រូវណ្ណាដែលចំណាយពេលវេលាដ៏មានតម្លៃរបស់អ្នកគ្រូមកចូលរួមកម្មវិធីយើងដើម្បីចែកជូនចំណេះដឹងល្អៗទៅជូនទស្សនិកជនទាំងអស់គ្នាចាអញ្ចឹងមុននឹងបញ្ចប់អ្នកគ្រូមានពាក្យពេចន៍អ្វីដើម្បីផ្ដាំទៅកាន់ទស្សនិកជនរបស់យើងដែរអ្នកគ្រូចាអរគុណច្រើនជាទីបញ្ចប់នេះនាងខ្ញុំសូម5ផ្ញើទៅបងប្អូនដែលចង់បានវិជ្ជានេះប្រើប្រាស់ជាប្រចាំថ្ងៃសូមបងប្អូនរស់រានឡើងមកចុះឈ្មោះនៅស្ថាប័នដុកទ័រហុងហ្វុងស៊ុយពីព្រោះថាយើងនឹងមានវគ្គបង្រៀនពេលលានខត្តរិននៅថ្ងៃដ៏ឆាប់ហ្នឹងចាអរគុណសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងទទួលបានចំណេះដឹងថ្មីហើយអ្វីដែលពិសេសនោះអ្នកគ្រូនឹងបង្រៀនវិជ្ជា
ពេលរៀននៅខេត្តតារិតនៅពេលខាងមុខនេះហើយបើសិនអ្នកទាំងអស់គ្នាចង់រៀនវិជ្ជាពេលរៀននៅខេត្តតារិតនេះតំណាក់មកស្ថាប័នរបស់យើងបានគឺដុកទ័រហុងស៊ុយឬក៏តាមរយៈអ្នកគ្រូផ្ទាល់ក៏បានដែរអញ្ចឹងសូមអ្នកទាំងអស់គ្នាជួយគាំទ្រដើម្បីទទួលបានចំណេះដឹងថ្មីៗពីកម្មវិធីខ្ញុំដឹងយើងសូមអរគុណពុកម៉ែបងប្អូនទស្សនិកជនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាចាអញ្ចឹងបងប្អូនទាំងគ្នាកុំភ្លេចជួយចុច like share ក៏ដូចជា follow page របស់ពួកយើងផងដើម្បីទទួលបានចំណេះដឹងថ្មីៗអំពីហុងស៊ុយចាដើម្បីយកទៅអនុវត្តផ្ទាល់ជីវិតប្រចាំថ្ងៃហើយសូមជូនពរពុកម៉ែបងប្អូនទាំងគ្នាសុខភាពល្អសំណាងល្អនិងជោគជ័យគ្រប់ភារកិច្ចអរគុណពេលរៀននិខិតរិទ្ធចាប់ផ្ដើមចូលរៀននៅថ្ងៃទី11-12 មេសាឆ្នាំ2026នេះចាប់ផ្ដើមចុះឈ្មោះចាប់ពីថ្ងៃនេះតទៅ